ច្បាស់សូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តបងប្អូនបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្តមតព័ត៌មានមួយទៀតឲ្យបានណែនតាក់តងទៅនឹងព្រឹត្តិការណ៍សង្គមបានមានចំណងជើងថាអតីតកីឡាករប្រដាល់ខ្មែរជើងចាស់ម្នាក់ត្រូវបានក្មេងស្ទាវព្រួតវាយយ៉ាងដំណំបាទរាជធានីភ្នំពេញបាទអ្នកប្រដាល់ជើងចាស់ឡោសំណាងបើករថយន្តមួយគ្រឿងដល់ផ្លូវបាត់ចូលផ្ទះតែមិនបានសញ្ញោមកក៏ត្រូវក្រុមក្មេងស្ទាវមួយក្រុមជិះម៉ូតូ3គ្រឿងមានគ្នា5នាក់មកពីក្រោយក្នុងល្បឿនលឿនគួរសមបាទមកពីក្រោយបុកចំគូរថយន្តរបស់គាត់ខាងស្ដាំបានបណ្ដាលឲ្យរងការខូចខាតតិចតួចហើយភ្លាមៗគាត់ក៏បានចេញពីរថយន្តមកដោះស្រាយគ្នាបានត្រូវក្រុមក្មេងទំនើងទាំងនោះទៀមទាឲ្យគាត់សំទោសបងធំរបស់ពួកគេទៅឲ្យរួចខ្លួនបាទឲ្យសំទោសបងធំគេទៅឲ្យរួចខ្លួនបាទតែគាត់មិនព្រមបាទហេតុការដល់ភ្នាក់ផ្អើលនេះដែលបានកើតឡើងកាលពីវេលាម៉ោង 10:40 នាទីយប់ថ្ងៃទី3ខែមីនាបាទនៅទល់មុខនឹងផ្សារទំនើប Eon Mall បាទ Eon Mall ទី1ផ្លូវសុធារសសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនបាទបរោះជាម្ចាស់រថយន្តជាអ្នកប្រដាល់ជើងចាស់ល្បីឈ្មោះឡាវសំណាងបាទអាយុ37ឆ្នាំអតីតជាអ្នកប្រដាល់បច្ចុប្បន្នរត់តាក់ស៊ីពីភ្នំពេញទៅប៉ោយប៉ែតបាទសប្តាហ៍ថ្ងៃស្នាក់នៅផ្ទះលេខ7ក្រុម43ភូមិ8ផ្លូវសុធារសសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនបាទរថយន្តមួយគ្រឿងម៉ាកស៊ីណាម៉ាកពណ៌សអត់មានស្លាកលេខបាទរថយន្តទៅនឹងទិញបងរំលោះបាទរងរបួសដៃខាងឆ្វេងនិងបាក់ម្រាមកូនដៃខាងស្ដាំបាទចំណែកឯក្រុមជនបង្កមានគ្នា5នាក់ជិះម៉ូតូ3គ្រឿងទី1គឺម៉ាក MSX ពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 1ZL 2601បើកបោដោយជនបង្កម្នាក់បាទម៉ូតូទី2ម៉ាក Suzuki Land ពណ៌សបាទពាក់ស្លាកលេខភ្នំពេញ 1CT បាទ70បាទសំទោស7479បាទបើកបោនឹងរួមដំណើរបាទដោយជនបង្ក2នាក់មកចំណែកឯម៉ូតូមួយគ្រឿងទៀតម៉ាក Today បាទជិះគ្នា2នាក់បាទសមត្ថកិច្ចបានបាទឃាត់ខ្លួនជនបង្កបាន4នាក់មករួមទី1មានឈ្មោះថាកឹមសម្បត្តិអាយុ25ឆ្នាំស្នាក់នៅផ្ទះលេខក31បាទផ្លូវ371ក្រុម18ភូមិព្រែកបាទសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅមុខរបរចុងភៅ Nagawal បាទទី2ឈ្មោះឆងប៊ុនថនបាទអាយុ22ឆ្នាំស្នាក់នៅផ្ទះលេខ64ផ្លូវលេខ371ក្រុម18សង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅបាទមុខរបរលក់ចាប់ហួយបាទទី3ឈ្មោះឈឹមដារ៉ូភេទប្រុសអាយុ17ឆ្នាំស្នាក់នៅផ្ទះលេខ361ផ្លូវលេខ371បាទភូមិព្រែកសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅមុខរបរជាជាងឈើបាទនឹងទី4ឈ្មោះសេងសុកនរៈបាទអាយុ23ឆ្នាំមុខរបរបាទស្នាក់នៅសង្កាត់ព្រៃសខណ្ឌដង្កោបាទប្រភពព័ត៌មានពីជនរងគ្រោះឈ្មោះឡាវសំណាងបានប្រាប់ម្ដងថាមុនកើតហេតុគាត់បានបើករថយន្តចេញពីចំណតមកនៅផ្សារថ្មីត្រឡប់មកផ្ទះវិញបាននៅមុខផ្សារទំនើប Eon Mall ទី1
ខណៈពេលដែលធ្វើដំណើរមកដល់ផ្លូវបត់ចូលផ្ទះមកគាត់ក៏បត់ចូលតែមិនបានសញ្ញោទេបាទស្រាប់តែមានក្រុមក្មេងទំនើងមួយក្រុមបាទជិះម៉ូតូ3គ្រឿងមកពីក្រោយគឺម៉ូតូ Suzuki Lead បាទបើកដោយយុវជនឈ្មោះកឹមសម្បត្តិបាទរួមដំណើរដោយយុវជនម្នាក់ទៀតឈ្មោះឈឹមដារ៉ូបាទចាប់ប្រាំងមិនទាន់ក៏ជ្រុលទៅបុកកូតរថយន្តរបស់គាត់បន្តិចបណ្ដាលឲ្យកូតទឹកថ្នាំតិចតួចបាទតែมันបង្កឲ្យនរណាម្នាក់រងរបួសឡើយបាទភ្លាមភ្លាមនោះបាក់ពួកក្រុមក្មេងទំនើងបាទផ្សេងទៀតក៏បានមកកាក់រថយន្តរបស់គាត់ឲ្យឈប់បាទហើយគាត់ក៏មិនបានរត់ទៅណាទេបាទគឺនៅទទួលខុសត្រូវគ្រប់យ៉ាងបាទដំបងគាត់គិតថាឲ្យយុវជននោះសងបាទតែគាត់ក៏មានចំណែកខុសដែរបាទក៏បាទខុសក៏ព្រមស្មើគ្នាបាទតែក្រុមក្មេងទំនើងទាំងនោះបាទមិនព្រមដោយទាមទារឲ្យបរោះម្ចាស់រថយន្តឈ្មោះឡាវសំណាងសុំទោសបងធំរបស់ពួកគេបាទដែលជិះម៉ូតូប៉ះគូរថយន្តគាត់ទើបព្រមឲ្យរួចគ្នាបាទរថយន្តគាត់ទើបព្រមឲ្យរួចគ្នាបាទតែគាត់មិនព្រមទើបបាទមានការឆ្លោះប្រកែកគ្នាពេញផ្លូវក៏ត្រូវក្រុមក្មេងទំនើងបាទទាំងនោះបាទខឹងបាននាំគ្នាព្រួតវាយគាត់បាទមានអ្នកខ្លះរើសដុំថ្មគប់គាត់បាទអ្នកខ្លះទៀតវាយគាត់នឹងមួកកាពីបាទអ្នកខ្លះទៀតវាយនឹងដៃបាទប្រតប់ប្រញាយគ្នាពេញផ្លូវបណ្ដាលឲ្យគាត់រងរបួសបាក់ម្រាមដៃកូនដៃបាទបាក់ម្រាមកូនដៃខាងស្ដាំបាទនឹងរលាត់ជើងបាទរហែកអាវបាទរហែកអាវអស់ហើយក្មេងទំនឹងទាំងនោះបំរុងឡើងម៉ូតូជិះរត់គេចបាទតែគាត់បានតដៃវិញបាទនឹងព្យាយាមដកសោម៉ូតូជនបង្កទុកបាទភ្លាមភ្លាមនោះក៏មានអាជ្ញាធរមូលដ្ឋានចុះទៅដល់កន្លែងកាត់ហេតុនឹងបានធ្វើការឃាត់ខ្លួនជនបង្កចំនួន4នាក់និងម៉ូតូ2គ្រឿងយកទៅដោះស្រាយនៅប៉ុស្តិ៍នគរបាលរដ្ឋបាលទន្លេបាសាក់បាទមកក្រោយពីឃាត់ខ្លួនបាទមកដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលទន្លេបាសាក់ក៏ធ្វើការពិនិត្យជាតិស្រវឹងឃើញថាក្រុមក្មេងទំនើងទាំង4នោះសុទ្ធតែមានចិត្តស្រវឹងក្នុងខ្លួនគ្រប់គ្រប់គ្នាបាទក្រោយការហេតុជនរងគ្រោះបាទអតីតកីឡាករប្រដាល់គុនខ្មែរជើងចាស់ឡាវសំណាងបានដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលទន្លេបាសាក់ឲ្យសមត្ថកិច្ចចាត់ការតាមនីតិវិធីបាទបន្ទាប់មកកសាងសំណុំរឿងឲ្យបាទជនបង្កត្រូវបានកសាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌចំការមនចាត់ការតាមនីតិវិធីបាទបាទនេះគឺជារឿងបាទប៉ះពៀគ្នាបន្តិចបន្តួចបាទជាមួយនឹងក្មេងស្ទៀវមកមួយក្រុមហើយត្រូវបាទត្រូវក្មេងស្ទៀវហ្នឹងបាទវាយលោកឡាវសំណាងហ្នឹងបាទទ្រមដែរបាទបាក់កូនដៃហើយនឹងហែកអាវបាទលាត់ដៃជើងបាទដោយបាទគាត់បត់ចូលផ្ទះបាទគឺក្នុងលបឿនបាទមិនលឿនទេបត់ចូលផ្ទះតែគាត់ខុសត្រង់ថាគាត់បត់មិនបានសញ្ញោបាទហើយក្រុមក្មេងបង្កហ្នឹងជិះម៉ូតូមកលឿនបាទដល់លឿនមានលបឿនលឿនតុបមិនជាប់បាទជន់ប្រាំងមិនជាប់ក៏ជ្រុលទៅបុកក្លានរបស់គាត់បាទគូខាងស្ដាំដល់លាត់ថ្នាំតែងទួយទេតែក្រុមក្មេងស្ទៀវហ្នឹងឲ្យគាត់សុំទោសបាទហើយគាត់អត់ព្រមសុំទោសដោយសារតែបាទគាត់ហ្នឹងក៏បាទវាមិនខុសអីណាស់ណាដែរគាត់ម៉ូតូអាឡានគាត់យឺតបាទហើយម៉ូតូហ្នឹងលឿនបាទគាត់គិតថាឲ្យស្មើគ្នាប៉ុន្តែមិនព្រមបាទធ្វើឲ្យមានការឆ្លោះបកាយគ្នាស្ទឹងសរសៃក៏រហូតដល់បាទបង្កហង្សានៅពេញផ្លូវតែម្ដងបាទ
បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់មកសូមមេត្តាជួយ like share និង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា